អរលោកអ្នកធ្លាប់យល់សពឃើញបង្គា ទៅវិញខាងជីវិតការងារនឹងមានរឿងសំខាន់មួយចំនួនអាជីពរបស់អស់លោកអ្នកអាចផ្លាស់ប្ដូរប្រែជាតិចាដុនដាបឬពំនោះទេអ្នកនឹងមិនអាចសម្រេចលទ្ធផលអ្វីជាដុំកំពុនឡើយទោះបីជាយ៉ាងណាវានឹងឆ្លងផុតយ៉ាងស្រួលប្រសិនបើអ្នកមានចិត្តសប្បុរសធម៌ឬក៏ចេះជួយមនុស្សក្បែរខ្លួនឲ្យបានច្រើនចេះធ្វើបុណ្យរក្សាទាន ចាអាយរៀបអពាហ៍ពិពាហ៍រួចហើយនឹងគេហៅថាជីវិតស្នេហារួចហើយចាគឺបកសុបិនឃើញអង្គាឬបង្កងបង្ហាញខ្លួនក្នុងក្តីសុបិនចាមិនថាអ្នកឃើញវាជាទម្រង់បែបណានោះទេនោះមានន័យថាអ្នកនៅលៀវមិនគួរចាប់ផ្ដើម ពីមិត្តភក្តិជាមុនជារឿងល្អសម្រាប់ម្ចាស់សុបិនចាកុំជ្រើសរហូតដល់មានចារហូតដល់មានស្នេហាព្រោះវាអត់ល្អនោះទេនៅពេលដែលលោកអ្នកសុបិនឃើញបង្គាឬក៏បង្កងនេះចាដោយឡែកអ្នកដែលមានគូវាជាប្រផ្នូលដែលថាមនុស្សចិត្តដិតកំពុងចិនណៃនឹងអ្នកហើយចាំបាច់ព្យាយាមសាងភាពរ៉ូមែនទិកជាមួយនឹងគ្នា ចាឲ្យបានច្រើនជាងមុនចាចង់មានន័យថាចំពោះជីវិតគូស្នេហាដែលរៀបអពាហ៍ពិពាហ៍រួចហើយចារៀងណៃពីគ្នាបន្តិចគួរតែព្យាយាមនៅចិត្តគ្នាឲ្យបានច្រើនសាងចាភ័ក្រផ្អែមល្ហែមទៅវិញទៅមកចាហើយចំពោះអ្នកអត់ទាន់មានគូវិញចាកុំអត់ទាន់ចាប់ផ្ដើមមានគូនៅពេលនេះអីចាគ្រាន់តែយើងរាប់អានជីវិតភក្តិសិនបានហើយចាក្នុងនេះនេះគឺអញ្ចឹងឯងចា ហើយចាល្អចំពោះអាជីពប៉ុន្តែស្នេហាអត់សូវល្អនោះទេចាសូមអរគុណចំពោះការតាមដានស្ដាប់